បឋមនឹងខ្ញុំសូមគោរពជំរាបសួរដល់លោកគ្រូអ្នកគ្រូនិងមិត្តសិស្សានុសិស្សទាំងអស់ជាទីរាប់អាននាងខ្ញុំឈ្មោះហ៊ីពុតលីលីជាសិស្សថ្នាក់ទី11កនៃសាលារៀនបញ្ញវន្តកសាខាក្រកំពង់ឆ្នាំងថ្ងៃនេះផងដែរនាងខ្ញុំនឹងមកឆ្លើយសំណួរ3ដែលនាងខ្ញុំបានសិក្សាកាលពីថ្ងៃសុក្រសប្តាហ៍មុនដូចតទៅសំណួរទី1តើភាពជាអ្នកដឹកនាំគឺជាអ្វីភាពជាអ្នកដឹកនាំគឺជាអតិពលសំណួរទី2ដូចម្ដេចដែលហៅថាអតិពលអតិពលគឺជាកម្លាំងអំណាចឬសមត្ថភាពមួយដែលធ្វើឲ្យអ្នកដតីគិតនិងអនុវត្តតាមសំណួរទី3តើអតិពលអាចអភិវឌ្ឍបានដែរឬទេហើយអាចអភិវឌ្ឍបានប៉ុន្មានកម្រិតអតិពលអាចអភិវឌ្ឍបានហើយអាចអភិវឌ្ឍបាន5កម្រិតទី1មុខតំណែងទី2ការអនុញ្ញាតទី3លទ្ធផលទី4ការអភិវឌ្ឍមនុស្សនិងទី5អ្នកដឹកនាំកំពូលជាចុងក្រោយនឹងខ្ញុំសូមអរគុណដល់លោកគ្រូអ្នកគ្រូនិងមិត្តសិស្សអនុសិស្សទាំងអស់ដែលបានទស្សនានៅវីដេអូមួយនេះសូមអរគុណនិងសូមគោរពលា